អ្វីបានចាប់ផ្ដើមនៅព្រឹកព្រលឹមស្រាងៗក្នុងថ្ងៃទី20មីនាឆ្នាំ2003ទ័ពអាមេរិកចំនួន 15,000 នាក់និងទ័ពអង់គ្លេសចំនួន 40,000 នាក់បានបើកប្រតិបត្តិការវាយប្រហារដោយភ្លេចបន្ទូលលើអ៊ីរ៉ាក់ដែលគេហៅជាប្រតិបត្តិការសេរីភាពអ៊ីរ៉ាក់ក្នុងរយៈពេលតែ3សប្តាហ៍ប្រតិបត្តិការសេរីភាពអ៊ីរ៉ាក់របស់អាមេរិកនិងអង់គ្លេសបានផ្ដួលរំលំរបបសាដាមហ៊ូសេនហើយក្នុងថ្ងៃទី9មេសាឆ្នាំ2003ដដែលអាមេរិកបានចូលគ្រប់គ្រងក្រុងបាក្ដាតរបបសាដាមហ៊ូសេនមានអាវុធប្រឡាយលោកនេះជាហេតុផលតែមួយគត់ដែលរដ្ឋបាលអាមេរិកក្នុងចំនួនប្រធានាធិបតី George W. Bush បានបង្ហាញពិភពលោកដើម្បីកម្ចាត់របបសាដាមហ៊ូសេនតែបញ្ហានៅត្រង់ថាគ្មានអាវុធប្រឡាយលោកធន់ណាមួយត្រូវបានអាមេរិករកឃើញនៅក្រោយការដួលរលំរបបសាដាមហ៊ូសេនហើយនៅ20ឆ្នាំក្រោយមកអាមេរិកនៅតែរកមិនឃើញអាវុធប្រឡាយលោករបស់សាដាមហ៊ូសេនដដែលផ្ទុយទៅវិញនឹងអ្វីដែលជាលទ្ធផលកើតចេញពីប្រតិបត្តិការវាយប្រហារអ៊ីរ៉ាក់របស់អាមេរិកក្នុងឆ្នាំ2003គឺជាការចាប់ផ្ដើមផ្ទុះឡើងនៅសម័យកាលក្រឡាប់ចាក់និងបង្ហូរឈាមដែលប្រទេសនៅតំបន់ឈូងសមុទ្រពាក់មួយនេះមិនធ្លាប់ជួបប្រទះនៅក្នុងប្រវត្តិរបស់ខ្លួនទេធ្លាក់ក្នុងសង្គ្រាមស៊ីវិលហែកហួរផ្ទៃក្នុងគួរឲ្យរន្ធត់នៅចន្លោះឆ្នាំ2006និង2008ហើយបន្ទាប់មកទឹកដីមួយភាគត្រូវបានស្ថិតក្រោមការកាន់កាប់របស់អង្គការរដ្ឋអ៊ីស្លាមគេត្រូវរងចាំដល់ឆ្នាំ2011ទើបអាមេរិកបានសម្រេចដកទ័ពចេញពីអ៊ីរ៉ាក់តែគេមិនត្រូវភ្លេចនិយាយទេថាសង្គ្រាមអាមេរិកនៅអ៊ីរ៉ាក់ពីឆ្នាំ2003ដល់ឆ្នាំ2011បានបណ្ដាលឲ្យស្លាប់ជនស៊ីវិលអ៊ីរ៉ាក់ជាង 10,000 នាក់ហើយអាមេរិកបានបញ្ជាក់ពីការស្លាប់ទាហានរបស់ខ្លួនជិត 4,500 នាក់ថ្ងៃនេះនិង20ឆ្នាំក្រោយមករដ្ឋអំណាចអ៊ីរ៉ាក់មិនថាថ្នាក់សហព័ន្ធនិងថ្នាក់តំបន់ទេមិនបានគ្រោងរៀបចំពិធីអ្វីសម្រាប់ខួប20ឆ្នាំនៃការចូលឈ្លានពានរបស់អាមេរិកឡើយមួយវិញទៀតនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់លោកមូហាម៉េតចាអាល់ស៊ូដានីមិនបានលើកឡើងជាសាធារណៈពីការឈ្លានពានរបស់អាមេរិកទេតែជាការដួលរលំរបបផ្ដាច់ការសាដាមហ៊ូសេនសម្រាប់លោកមូហាម៉េតចាអាល់ស៊ូដានីអ៊ីរ៉ាក់រំលឹកថ្ងៃនេះនៅការឈឺចាប់របស់ពលរដ្ឋខ្លួនដោយសារសង្គ្រាមគ្មានន័យនារយៈពេលប៉ុន្មានឆ្នាំនេះគេអាចនិយាយបានជារួមថាសពថ្ងៃអ៊ីរ៉ាក់ហាក់បានរកឃើញឡើងវិញខ្លះនៅស្ថានភាពប្រក្រតីរបស់ខ្លួនការបោះឆ្នោតត្រូវបានរៀបចំច្រើនដងដោយមានការចូលរួមពីគណៈបកច្រើនហើយសេរីភាពក្នុងការបញ្ចេញមតិត្រូវបានធានាតែនេះគ្រាន់ជាទ្រឹស្ដីប៉ុណ្ណោះព្រោះការអនុវត្តជាក់ស្ដែងជារឿងផ្សេងនិងស្មុគស្មាញខ្លាំងណាស់នៅក្រោយការបោះឆ្នោតសភាក្នុងខែតុលាឆ្នាំ2021ការជជែកដេញដោលតថ្លៃគ្នារវាងគណៈបកជាប់ឆ្នោតដើម្បីបង្កើតរដ្ឋាភិបាលថ្មីបានប្រើពេលរហូតដល់ទៅ1ឆ្នាំចំណែកបេសកកម្មរបស់អង្គការសហប្រជាជាតិនៅអ៊ីរ៉ាក់បានរៀបរាប់ពីបរិយាកាសអាប់អួរនិងបំភ័យដល់សេរីភាពក្នុងការបញ្ចេញមតិក្រៅពីស្ថិរភាពនយោបាយសេដ្ឋកិច្ចនិងសង្គមដែលមានតែសម្បកក្រៅនៅមានបញ្ហាជាច្រើនផ្សេងទៀតដែលអ៊ីរ៉ាក់បាននឹងកំពុងបន្តជួបប្រទះក្នុងនោះមានអំពើពុករលួយការធ្វេសប្រហែសរបស់ថ្នាក់ដឹកនាំការតស៊ូមិនស្មោះត្រង់របស់ថ្នាក់ដឹកនាំដើម្បីអំណាចនិងឥទ្ធិពលរបស់ប្រទេសជិតខាងធំពិសេសអ៊ីរ៉ង់តាមអង្គការក្រៅរដ្ឋាភិបាល Transparency International អ៊ីរ៉ាក់ស្ថិតក្នុងចំណាត់ថ្នាក់ទី157នៃចំណោម180ប្រទេសពុករលួយក្នុងចំណោមរដ្ឋាភិបាលដែលបានឡើងកាន់អំណាចបន្តបន្ទាប់គ្នាតាំងពីឆ្នាំ2003មានរដ្ឋាភិបាលណាមួយអាចកម្ចាត់អំពើពុករលួយស៊ីរួមផ្ទៃក្នុងប្រទេសបានទេពិសេសនៅក្នុងវិស័យសុខាភិបាលនិងសេវាសាធារណៈមានរដ្ឋាភិបាលណាមួយបានយកចិត្តទុកដាក់និងគិតប្រយោជន៍ពលរដ្ឋជាធំទេប្រជាជនត្រូវបានគេទុកចោលឲ្យស្វែងរកជោគវាសនាអនាគតដោយខ្លួនឯងនៅក្នុងប្រទេសមួយដែលសម្បូរព្រេងមានប្រជាជនដល់ទៅ1/3កំពុងរស់នៅក្រោមខ្សែបន្ទាត់ក្រីក្រ
នៅក្នុងប្រទេសមួយដែលសម្បូរប្រេងតែបែរជាខ្វះភ្លើងអគ្គិសនីប្រើប្រាស់ប្រចាំថ្ងៃទៅវិញហើយមានពេលខ្លះការដាច់ភ្លើងមានរយៈពេលដល់ទៅ12ម៉ោងក្នុងមួយថ្ងៃឯណោះ20ឆ្នាំក្រោយការដួលរលំរបបសាដាមហ៊ូសេនអ៊ីរ៉ាក់ហាក់កំពុងស្ថិតឆ្ងាយពីការពិតនិងពីក្តីរំពឹងទុកកាលពី20ឆ្នាំមុនពលរដ្ឋអ៊ីរ៉ាក់ទូទៅបានសាទរនិងត្រេកត្រអាលនឹងការដួលរលំរបបសាដាមហ៊ូសេនដោយគិតថាអនាគតក្រោយសាដាមហ៊ូសេននឹងរុងរឿងថ្លៃថ្លាតែពេលនេះនឹង20ឆ្នាំក្រោយមកពលរដ្ឋអ៊ីរ៉ាក់បែរជាកំពុងរងការឈឺចាប់និងទុក្ខវេទនាទៅវិញហើយមានអ្នកខ្លះស្ដាយក្រោយថាបើទុករបបសាដាមហ៊ូសេនប្រហែលជាគ្រាន់បើជាងរបបសពថ្ងៃ